សូមទេវតាអញ្ជើញព្រះអគ្គីទេវតាដែលជាអ្នកមានតួនាទីក្នុងការបំភ្លឺនៅជាអ្នកទទួលកាច់បូជាតាមប្រពៃណីសូមមេត្តាអញ្ជើញមកកាន់ទីនេះដើម្បីប្រទានព្រះអគ្គីសម្រាប់បូជាសពព្រះឧបជ្ឈាយ៍ព្រះប្រមបញ្ញាយ៉ាងឡើងដោយអំណាចព្រះរតនត្រ័យនិងដោយអានុភាពនៃបុណ្យកុសលដែលបានកសាងនៅទៅក្នុងពេលនេះសូមឲ្យកាច់បូជាប្រព្រឹត្តទៅដោយស្ងប់ស្ងាត់សុវត្ថិភាពនិងសំគួរតាមព្រះពុទ្ធសាសនា អិតមេបញ្ញនិព្វានបច្ចយ៉ាងហោតុបុណ្យនេះសូមបានជាបច្ច័យដល់ព្រះនិព្វានសព្វេសត្តាសុខិតាហោតុសូមសត្វទាំងអស់បានសេចក្តីសុខសព្វេសត្តាអវេរាហោតុសូមសត្វទាំងអស់កុំមានពៀនិងកុំមានវេរានឹងគ្នាសព្វេសត្តាអនិច្ចាហោតុសូមសត្វទាំងអស់កុំមានទុក្ខកង្វល់សព្វេសត្តាសុខីអត្តានំបរិហោនរតុសូមបុណ្យកុសលទាំងឡាយនេះបានដល់ព្រះឧបជ្ឈាយ៍ព្រះព្រហ្មបញ្ញាយ៉ាងឡើងនិងសូមជាអានិសង្សដល់សិស្សគណៈកម្មការញាតិញោមនិងពុទ្ធបរិស័ទទាំងអស់ឲ្យបានសុខសន្តិភាពសុភមង្គលនិងចម្រើនក្នុងព្រះពុទ្ធសាសនាណា សាធុសាធុសាធុសូមនមស្ការថ្វាយបង្គំព្រះសង្ឃគ្រប់ព្រះអង្គនិងសូមប្រគេនពរដល់សិស្សគុណទាំងឡាយនិងពុទ្ធបរិស័ទទាំងឡាយថ្ងៃនេះខ្ញុំជាទេវតាសូមតំណាងឲ្យទេវតាទាំងឡាយដែលបានមកជួបជុំក្នុងពិធីបុណ្យបូជាព្រះបរមសព នេះព្រះឧបជ្ឈាយ៍ព្រហ្មបញ្ញាយ៉ាងឡើងនៅវត្តខ្លាំងអង្គដែលបានទទួលការចាត់ចែងរបស់ស្ដេចទេវតាក្នុង10000លោកធាតុដើម្បីយកព្រះអគ្គីមករំលាយនៃប្រសពរបស់ព្រះឧបជ្ឈាយ៍របស់អស់លោកណាស់ឥឡូវនេះហើយ ទេទេសូមអង្វរពុទ្ធទេវតាយើងខ្ញុំដែលជាសិស្សគាត់ទាំងឡាយដែលមានភាពអត់ឡាយចំពោះប្រសពនៃព្រះឧបជ្ឈាយ៍នៃយើងខ្ញុំទាំងឡាយណាស់សូមទេវតាទាំងឡាយខន្តីប្រណីដល់សិស្សានុសិស្សដើម្បីបានជួបមកឃើញនៅព្រះជយលក្ខប្រសពរបស់ព្រះឧបជ្ឈាយ៍បន្តទៀតសូមទេវតាបង្អន់ពេលវេលាបន្តិចសម្រាប់ផ្ដល់ឱកាសឲ្យសិស្សគាត់ទាំងឡាយសូមអង្វរសូមអង្វរ ទេទេអន្តេខ្ញុំយល់អារម្មណ៍របស់លោកណាក់ពេកឥឡូវនេះប៉ុន្តែយ៉ាងណាមិញព្រះពុទ្ធអង្គព្រះអង្គត្រង់សម្ដែងថាកាយនេះមិនដៅយូរប្រមាណឡើយតែមានវិញ្ញាណទៅប្រះហើយជាកាយគឺគេបោះបង់ចោលក៏ដេកសង្កត់នៅលើផែនដីដូចជាអង្កត់អស់រោគប្រយោជន៍គ្មានទេ ដូច្នេះហើយយើងនឹងបូជាព្រះបរមសពរបស់ព្រះឧបជ្ឈាយ៍ณក្នុងពេលនេះហើយ សូមអង្វរសូមអង្វរដល់ស្ដេចចក្របាលទាំងបួនដែលរក្សានៅភពផែនដីទោះជាយើងខ្ញុំប្រកាសរណាយល់ជ្រាបដឹងថាសភាវៈថានឹងមានកើតនឹងមានស្លាប់ជាធម្មតាប៉ុន្តែយ៉ាងណាមិញព្រះអង្គពជាមានគុំទុំថេងចំពោះសិស្សគាត់និងពុទ្ធបរិស័ទទាំងឡាយណាស់យើងខ្ញុំនឹងមានការសោកស្ដាយយ៉ាងខ្លាំងសោកស្ដាយយ៉ាងក្រៃលែងសោកស្ដាយយ៉ាងធំធេងចំពោះព្រះសពព្រះអង្គពជានៃយើងខ្ញុំទាំងឡាយសូមទេវតាសូមទេវតាខន្តីប្រណីដល់សិស្សគាត់ទាំងឡាយក្នុងអង្គពេលវេលាបន្តិចទៀតបន្តិចទៀតសូមអង្វរ មិនបានទេមិនបានទេលោកណាអើយក្នុងពេលឥឡូវនេះព្រះបរមសពរបស់ព្រះឧបជ្ឈាយ៍យើងក៏ត្រូវតែបូជាក្នុងពេលនេះហើយទុកយូរមិនបានឡើយដូចជាព្រះសម្មាសម្ពុទ្ធបរមគ្រូរបស់យើងក៏តែងសម្ដែងថាសង្ខារធម៌ទាំងឡាយមិនតិចពិតមានកើតឡើងហើយវិនិច្ឆ័យទៅអារមែងកើតឡើងហើយរលូតែរលត់នៅសង្ខារទាំងឡាយនោះហើយទៅបាននៅសេចក្តីសុខគ្រប់យ៉ាង គឺនៅបូជាបរមសពនៃព្រះឧបជារបស់លោកណាក់ក្នុងពេលឥឡូវនេះហើយ ទេទេទេសូមអង្វរអង្វរពពួកទេវតាទាំងអស់ដែលជាអ្នកមានភារកិច្ចក្រោមការចាត់ចែងរបស់ស្ដេចនៃទេវតារក្សានៅភពផែនដីនេះសូមជួយបងអង្គបន្តិចទៀតបន្តិចទៀតដើម្បីសិស្សកត់ទាំងឡាយមានឱកាសនៅបានរក្សានៅប្រសពរបស់ព្រះឧបជានៃយើងខ្ញុំទាំងឡាយ អស់អោព្រះឧបជាលាទៅឆ្ងាយហើយលាក៏មានវិញឡើយលាលែងបន្តអនិច្ចំទុក្ខំអនត្តាធមិនចេត្រាចរតាមថាទីងតតឧបជាយញឡើងល្អស្អាតថ្លៃថ្លាព្រះអង្គមរណាអរាតស្លាត់សិស្សកំប្រុសស្រីយំស្ដាយបំផុត ចិន្តារដ្ឋត់ស្លាប់អស់ស្មារតីសល់ត្រាំឆាយាព្រះភ័ក្រញញឹមស្រស់ស្រាយពប្រំញញឹមប្រប្រៃសោះហូរទឹកភ្នែកស្រណោះអាឡាយអារាមថ្លៃថ្លាបាត់ម្ចាស់ហើយណាសំលេងស្រាលស្រាលក្រដាលកូនចៅលែងលឺលែងហៅឈប់ចាញ់វាចាខានស្ដាប់ព្រះធម៌ព្រះគ្រូហើយណាណែនតឹងអារាមណាស់គ្រូណាស់អើយ ណាស់ហើយជួបតែយើងខ្ញុំទាំងឡាយជាសិស្សកុនបានសូមអង្វរលំតួជាច្រើនលើកច្រើនសារប៉ុន្តែរឿងអីឡើយនេះដែលយើងខ្ញុំប្រកាសណាជាសិស្សកុនទាំងឡាយដែលយល់ដឹងនៅសភាវៈធម៌ពិតមែននៃស័ក្តិសិទ្ធិរបស់ព្រះឧបជាមិនអាចណារក្សាទុកបានឡើយនេះជាសភាវៈធម៌ពិតជាធម្មជាតិដែលកើតឡើងក្នុងលោករមែងកើតរមែងរលត់ជាធម្មតា ហើយដូច្នេះហើយយើងខ្ញុំទោះជាមានការអាឡោះអាឡាយយ៉ាងណាក៏ដោយក៏សូមផ្អុលតួនាទីនេះឲ្យពពួកទេវតាប្រំនៅកិច្ចកម្មវិធីរំលាយនៃប្រសពយើងខ្ញុំព្រះករុណាដោយពរទៅសូមអញ្ជើញ អោះអោះអោះឥឡូវនេះការដែលបូជាបរមសពរបស់លោកណាក់ក៏ត្រូវទីចាត់ចែងហើយដោយសារកាយនេះមិននៅយូរប្រមាណឡើយតែមានវិញ្ញាណទៅប្រះហើយជាកាយនេះបោះបង់ចោលឲ្យដេកសង្កត់នៅលើផែនដីដូចជាអង្កត់អស់រោគប្រយោជន៍គ្នាឥឡូវសូមអញ្ជើញទេវតាដែលមានតួនាទី ធ្វើយកព្រះអគីដើម្បីមកថ្វាយបូជាព្រះបរមសពរបស់ព្រះឧបជាក៏សន្សំសន្សំចុះមកដើម្បីទូជាព្រះបរមសពយើងនេះហើយ សាធុសាធុសាធុពេលនេះទេវតាបានបំពេញតួនាទីដល់ត្រឹមលាយនៃប្រសពព្រះឧបជានៃយើងខ្ញុំព្រះករុណាហើយសូមសង្កត់ទាំងឡាយព្រះឧបជាទាំងឡាយព្រះតេជព្រះគុណទាំងឡាយពុទ្ធបរិស័ទទាំងឡាយសូមតាំងចិត្តឧទ្ទិសថ្វាយប្រគេនព្រះមហាកុសលនេះប្រគេនចំពោះព្រះវិញ្ញាណក្ខន្ធថ្មីនៃព្រះឧបជានៃយើងផងចុះ សូមព្រះអង្គជាបានទៅកាន់នឹងសោនៅក្នុងសុគតិភពសូមព្រះអង្គតាំងចិត្តត្រេកអរនៅអនុមោទនានៅកងការមហាកុសលទាំងឡាយដែលសិស្សគាត់ទាំងឡាយបានបំពេញបានធ្វើយ៉ាងច្រើនក្នុងពេលនេះហើយដូច្នេះហើយសូមព្រះអង្គទ្រង់ទៅកាន់នៅសុគតិភពចុះលាហើយលាហើយលាព្រះអង្គជា លាព្រះតេជគុណគ្រប់គ្រប់ព្រះអង្គលាហើយលាហើយលាតបរិស័ទលាព្រះថៃមួយហើយ សំលេងពិនពៀតចាប់ប្រគំឡើងមានតកាក្រោកឡើងរេរំតាមភ្លេងរងសួងថ្វាយក្រោមព្រះសរស្អែកហរតីអូលណែនប្រភ្នបាត់អង្គ អើយយាងចា